សម្ដេចហ៊ុនសែនប្រធានប្រតិភិនៃកម្ពុជាបានផ្ញើសារលិខិតជូនលោកស៊ីជីនពីងអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសចិនប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនចូលរួមរំលែកទុក្ខចំពោះមរណភាពរបស់លោកស៊ូរងជីអតីតនាយករដ្ឋមន្ត្រីចិនក្នុងសារលិខិតនោះសម្ដេចហ៊ុនសែនបានសម្ដែងសេចក្តីក្តុកក្តួលនិងសោកស្ដាយយ៉ាងខ្លាំងដោយបានទទួលដំណឹងអំពីមរណភាពរបស់លោកស៊ូរងជីអតីតនាយករដ្ឋមន្ត្រីនៃក្រមប្រឹក្សារដ្ឋនៃសាធារណរដ្ឋប្រជាមានិតចិនក្នុងជន្មាយុ98ឆ្នាំនៅទីក្រុងប៉េកាំងនាថ្ងៃទី12ខែសីហាឆ្នាំ2026បើតាមសម្ដេចហ៊ុនសែនចាត់ទុកលោកស៊ូរងជីគឺជាថ្នាក់ដឹកនាំដ៏ឆ្នើមមួយរូបរបស់បកនិងរដ្ឋហើយក៏ជារដ្ឋបរិះដល់វិសេសវិសាលការរួមចំណែកជាប្រវត្តិសាស្ត្ររបស់ឯកឧត្តមក្នុងការកែតម្រង់សេដ្ឋកិច្ចរបស់ប្រទេសចិននិងការធ្វើសមាហរណកម្មនៅក្នុងប្រព័ន្ធពាណិជ្ជកម្មពិភពលោកបានបន្សល់ទុកនូវកេរដំណែលដែលមិនអាចបំភ្លេចបានសម្ដេចថាសម្រាប់កម្ពុជាលោកស៊ូរងជីគឺជាមិត្តដ៏គួរឲ្យទុកចិត្តនិងយូរអង្វែងដែលបានរួមចំណែកយ៉ាងសំខាន់ក្នុងការលើកកម្ពស់ចំណងមិត្តភាពដៃថែបនិងកិច្ចសហប្រតិបត្តិការផ្ដល់ផលប្រយោជន៍ទៅវិញទៅមករវាងប្រជាជាតិយើងទាំងពីរសម្ដេចបានរំលឹកពីទស្សនកិច្ចផ្លូវការទ្វេភាគីនិងការចូលរួមរបស់លោកនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានបូកនានានិងកិច្ចប្រជុំកំពូលនៃមហាអនុតំបន់មេគង្គនៅរាជធានីភ្នំពេញកាលពីឆ្នាំ2002ដែលកម្ពុជាបានធ្វើជាម្ចាស់ផ្ទះដោយមោទនភាពជាលើកដំបូងបង្អស់នៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនមរណភាពរបស់លោកស៊ូរងជីគឺជាការបាត់បង់ដ៏ធំធេងមិនត្រឹមតែសម្រាប់បករដ្ឋនិងប្រជាជនចិនប៉ុណ្ណោះទេប៉ុន្តែសម្រាប់ប្រជាជនកម្ពុជាផងដែរដែលបានបាត់បង់មិត្តដ៏អស្ចារ្យមួយរូបកេរដំណែលនៃការដឹកនាំនិងលះបង់របស់ឯកឧត្តមចំពោះជាតិចិននិងចំពោះទំនាក់ទំនងទ្វេភាគីរវាងចិននិងកម្ពុជានឹងត្រូវចងចាំទុកជានិច្ចនិរន្តរ៍